បងប្អូនតែងតែសួរខ្ញុំថាតើហេតុអ្វីបានត្រូវជ្រើសរើសត្រាក់ទ័រ John Deere ហើយកម្លាំង50 55សេះតោះកុំឲ្យខាតពេលយូរមកជាមួយខ្ញុំខ្ញុំនឹងនាំបងប្អូនមកដឹងពីកម្លាំងត្រាក់ទ័រ John Deere model 50 55សេះត្រាក់ទ័រនេះមានបំពាក់ម៉ាស៊ីនចំនួន3ប៊ីស្តុងចំណេញថវិកាសន្សំសំចៃប្រេង កម្លាំងខ្លាំងដង្ហើមវែងមិនងាយរលត់ មានកម្លាំងបំរុងខ្ពស់ទោះជាធ្វើការងារឡើងឬចុះទួលយ៉ាងណាក៏ដោយមិនចាំបាច់សាំងលេខញឹកញាប់ឡើយមានបំពាក់តម្រងស្ងួតមានពីរជាន់ហើយមានបំពាក់ sensor ដែលមានតួនាទីផ្ដល់ដំណឹងនៅពេលតម្រងស្ទះនៅលើតាបឡូប្រព័ន្ធបាញ់ប្រេងសាបខាងលើជួយរក្សារំអិលប្រព័ន្ធប្រអប់លេខធ្វើការងារគ្រប់ស្ថានភាព ប្រព័ន្ធបូមប្រើប្រេងរួមតែមួយ លើប្រព័ន្ធចង្កូតប្រព័ន្ធហ្វ្រាំងនិងប្រអប់លេខកន្លែងតកង់ងាយស្រួលឡើង មិនបុកមិនប៉ះងាយស្រួលបើកបរទម្ងន់លើកបាន លើគ្រឿងបំពាក់បន្ថែម សរុប1800គីឡូត្រាក់ទ័រនេះប្រើប្រអប់លេខដៃ បំពាក់ស្ពឺបញ្ឆិតងាយស្រួលបញ្ចូលលេខ បញ្ជូនកម្លាំងបានខ្លាំងល្អបច្ចេកទេសប្រើ PTO មានពីរជម្រើសសន្សំសំចៃនិងធម្មតាបងប្អូនមានចម្ងល់បន្ថែមអាចតាក់ទងមកលេខខ្ញុំបាទផ្ទាល់នៅលើវីដេអូឬ chat មក page ខ្ញុំបាទផ្ទាល់ក៏បាន សូមអរគុណ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia។